វីដេអូដែលខ្ញុំចែក Starlight ហ្នឹងណាការពិតខ្ញុំរកអ្នកឈ្នះឃើញហើយប៉ុន្តែអត់ឃើញអ្នកឈ្នះហ្នឹង chat មកយក Starlight សោះអ្នកខ្លះគាត់ chat មកសួរខ្ញុំថាបង Starlight ចែក free នោះមិនហីប្រហែលជាអ្នកឈ្នះហ្នឹងគាត់អត់បានតាមដានវីដេអូខ្ញុំមើលទៅការពិតខ្ញុំប្រកាសតាំងពី3ថ្ងៃមុននោះអ្នកឈ្នះទី1 Facebook គាត់មានឈ្មោះថា Momo ដោយ ID account របស់គាត់កន្ទុយ96អ្នកឈ្នះទី2ហ្នឹង Facebook របស់គាត់ឈ្មោះថាលីភ័ក្រដោយ ID account របស់គាត់កន្ទុយ57ប៉ុន្តែអ្នកឈ្នះទាំងពីររូបហ្នឹងអត់ទាន់បានឃើញ chat មកយក Starlight ពីខ្ញុំទេអញ្ចឹងបើសិនជាបានឃើញវីដេអូនេះហើយកុំភ្លេចជួយ chat មកខ្ញុំផងហើយអ្នកដែលអត់ទាន់បាន Starlight រងចាំឱកាសក្រោយទៀតណាព្រោះ Starlight ហ្នឹងខ្ញុំចែកជារៀងរាល់ខែទេលក្ខខណ្ឌយក Starlight free អត់មានអីពិបាកទេគ្រាន់តែអ្នកនរគ្នាជួយចុច share វីដេអូបន្ទាប់មក comment ID របស់អ្នកទាំងអស់គ្នាជាការស្រេចហើយអ្នកឈ្នះ Starlight free ហ្នឹងចំណេញខ្លាំងមែនទែនដោយសារតែថ្ងៃនេះគឺជាថ្ងៃចេញ Starlight ថ្មីខែថ្មីណាអញ្ចឹងគាត់មាន Starlight ស្រាប់ហើយអ្នកដែលអត់ទាន់មានគាត់ដាក់ពេជ្រទិញយកហ្មងទៅខ្ញុំណែនាំ website មួយចង់ដាក់ពេជ្របានតម្លៃធូរថ្លៃអ្នកនរគ្នាអាចដាក់តាម website HP Game Store បានរបៀបដាក់គឺងាយស្រួលខ្លាំងមែនទែនគ្រាន់តែអ្នកនរគ្នាបំពេញ ID ជាមួយនឹងលេខ server បន្ទាប់មកចុច check ID ទៅហើយអ្នកនរគ្នាក៏លេខមើលឈ្មោះខាងក្រោមថាត្រូវអត់បើសិនជាឈ្មោះអ្នកនរគ្នាត្រូវហើយអ្នកនរគ្នារើសតម្លៃពេជ្រដែលអ្នកនរគ្នាចង់ដាក់មកឥឡូវខ្ញុំសាកទិញ343ពេជ្រឲ្យអ្នកនរគ្នាមើលតម្លៃគឺត្រឹមតែ4ដុល្លារចុច55សេនតែប៉ុណ្ណោះកលេចមកមើលខាងក្រោមមានពាក្យទិញឥឡូវនេះយើងចុចកន្លែងហ្នឹងមកបន្ទាប់មកវាលោតអញ្ចឹងយើង screenshot ទៅដាក់ ABA ហើយហើយអ្នកដែលគាត់ចង់លក់ account mobile ប្រញាប់លុយអាចយកមកលក់ខ្ញុំបានគឺខ្ញុំនៅទទួលទិញចូល stock រហូតទេចង់ទិញ account ស្អាតៗអាចចូលទៅមើលក្នុង story page ខ្ញុំបានធានាសុវត្ថិភាពគ្រប់ account។